មេត្តាចិត្តបងប្អូនកូនចៅទាំងអស់យើងពិនិត្យមើលទី1នាំឲ្យមានការសម្រាកសម្រានតាមភាសាយើងធម្មតាថាដេកលក់ជាសុខនឹងអានិសង្ឃនៃការចម្រើនមេត្តាទៀតមុននឹងសម្រាកសម្រាននឹងគឺត្រូវអប់រំចិត្តកុំឲ្យមានកនុំគុំស្អប់កុំឲ្យជាប់ទៅដោយពៀរវេរាត្រូវឲ្យអភ័យឲ្យអភ័យកុំឲ្យនរណាមានភ័យដោយសារយើងកុំគិតក្នុងគំនិតឲ្យគេភ័យឲ្យគេខ្លាចឲ្យគេវិនាសវិន័យសិនខ្សៃបាត់បង់ជីវិតជីវ៉ាបាត់បង់លៀបយោគេឈ្មោះអីយ៉ាងណាគឺកុំឲ្យមានគំនិតនឹងកើតឡើងគំនិតនឹងវាសៅមងតែខ្លួនយើងទេវាមិនល្អវាអាក្រក់វាបាបតែខ្លួនយើងទេគំនិតនឹងនោះនឹងឯងកូនណាចាំគឺថាជម្រះឲ្យស្អាតសូមឲ្យគ្រប់គ្នាមានសេចក្តីសុខសមតាមបំណងប្រាថ្នាហើយខំអប់រំហេតុនៃសេចក្តីសុខនឹងឲ្យបានពិតប្រាកដត្រឹមត្រូវកុំឲ្យច្រឡំសាងហេតុនៃសេចក្តីទុកហើយច្រឡំថាជាហេតុនៃសេចក្តីសុខនឹងឯងចឹងគឺនឹកក្នុងចិត្តអញ្ចឹងហើយអានិសង្ឃទី2ភ្ញាក់ឡើងក៏ជាសុខប៉ណ្ណាដល់តែយើងមិនមានចង់កនុំគុំស្អប់មិនមានពីវរៈអីចឹងទៅដឹងតែថាយើងថ្វាយបង្គំមេត្តាបេតាមុននឹងសម្រាកសម្រានថ្វាយបង្គំបរតនត្រៃសោតធัวទៅចេះប្រពន្ណាសោតប៉ុណ្ណឹងទៅដល់យើងចេះច្រើនទៅយប់នេះសោតធัวនេះទៅហើយយកក្រោយទៅសោតធัวមួយទៀតទៅកុំឲ្យភ្លេចគណៈពីព្រោះយើងមិនស្វាធ្យាយជាមន្ទិលនៃធัวដែលយើងចេះចាំហើយនឹងយើងសោតថ្វាយបង្គំព្រះអង្គពីព្រោះសត្វជាពុទ្ធរិកាយើងសិក្សាមកយើងទន្ទេញចាំទៅគណៈសពគ្រប់អញ្ចឹងដល់ទៅអានិសង្ឃទី3យល់សពល្អទៀតអត់មានយល់សពអាក្រក់អីទេពីព្រោះបានអប់រំចម្រើនមេត្តាចិត្តនឹងរួចទៅក៏សឹងទៅសម្រាកសម្រានលក់ទៅគឺណាតាមភាសានិយាយធម្មតាធម្មតាមកថា1ដេកលក់ជាសុខ2ភ្ញាក់ឡើងក៏ជាសុខទី3មិនយល់សពអាក្រក់ក៏បានយល់សពល្អចឹងទៅចឹងទី4មានមនុស្សស្រឡាញ់ដោយអំណាចនៃមេត្តាចិត្តចឹងដោយទឹកចិត្តមនុស្សស្រឡាញ់មនុស្សចូលចិត្តចឹងទៅចឹងនឹងឯងព្រោះមេត្តានៅក្នុងចិត្តសន្តានក៏នាំឲ្យបានយើងធ្វើទានក៏បាននាំឲ្យយើងរក្សាសិលក៏បានដោយមេត្តាហ្នឹងចឹងហើយមានទឹកចិត្តជួយកិច្ចការងារអ្នកដទៃមុខមាត់ស្រស់បោះរីករាយប្រឹមប្រៃនឹងចឹងដែលមានអានិសង្ឃឲ្យមនុស្សទាំងឡាយហ្នឹងស្រឡាញ់
កណាអមនុស្សក៏ស្រឡាញ់កណាអានឹងចូលមកក្នុងទី5អានិសង្សរបស់មេត្តាអមនុស្សស្រឡាញ់ទៀតចឹងដោយមេត្តាចិត្តធ្វើបុណ្យធ្វើទានឧទ្ទិសទៅដល់សត្វសត្វទាំងអស់ហើយដល់ទៅទី6ទេវតារក្សាទៀតទេវតារក្ខន្តិទេវតារក្សាដោយយើងធ្វើបុណ្យអញ្ចឹងយើងឧទ្ទិសដល់ទេវតាទេវតានៅផ្ទះយើងក្តីទេវតាស្បគ្រប់អាកាសទេវតាភូមិទេវតាអីអីទាំងអស់ហ្នឹងចាំចាំទៅអានឹងវាចូលនៅក្នុងទេវតាពលីទាំងទេវតាពលីមាននៅក្នុងពលី5ប្រការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងហ្នឹងហើយដល់ទៅអរិសង្ឃទី7ដោយអំណាចមេត្តាចិត្តនឹងសម្រេចដល់ឈានគឺមិនត្រូវដោយភ្លើងឆេះមិនត្រូវដោយថ្នាំពិសមិនត្រូវដោយគ្រឿងសត្រាវុធជាដើមទៀតនឹងតែកាលណាចូលដល់មេត្តាឈានទៅឈាននឹងរក្សាការពារនឹងឯងទាំងមិនឲ្យមានទុកទោសគ្រោះថ្នាក់ដោយសារភ្លើងដោយសារសត្រាវុធដោយសារថ្នាំពិសអីទៅទេអានិសង្សរបស់មេត្តាទី7ហ្នឹងទាំងហើយដល់ទៅទី8មានអានិសង្សឲ្យបានចម្រើនសមាធិសមាធិអីអីផ្សេងផ្សេងទៀតក៏បានដែរបានសមាធិនឹងដោយឆាប់រហ័សដោយងាយទៀតផងទាំងកណាចម្រើនពុទ្ធានុសតិក៏បានធម្មានុសតិក៏បានសង្ឃានុសតិក៏បានមរណសតិក៏បានកណាពុទ្ធានុសតិមេត្តាចអសុភ័ងមរណសតិអេចេតាចតរារខាភាវេតពាបណបណងចម្រើននៅមេត្តាកម្មដ្ឋាននឹងជាឧបការៈដល់កម្មដ្ឋានដតីដតីគឺអានិសង្ឃនឹងបាននៅសមាធិដោយឆាប់ដោយលឿនដោយរហ័សព្រោះមេត្តាចិត្តគឺមានបៃតេបាមោជៈនៅក្នុងចិត្តនឹងជាប្រចាំអញ្ចឹងទាំងដល់អញ្ចឹងទៅបៃតេបាមោជៈនឹងវាអង្គរបស់សមាធិស្រាប់ហើយចម្រើនសមាធិអីដោយអនុសតិក្តីដោយអសុបកម្មដ្ឋានក្តីឬក៏ចម្រើនកសិនចម្រើនអានាបាណសតិក្តីគឺបានសមាធិទៅដោយឆាប់មកពីមេត្តានឹងជាឧបនិស្ស័យជាអានិសង្ឃនៃការចម្រើនមេត្តាចិត្តទី7ទី8មកនឹងឯងទី7មិនត្រូវដោយគ្រឿងសត្រាវុធមិនត្រូវដោយថ្នាំពិសនឹងឯងមិនត្រូវទៅដោយភ្លើងឆេះអានឹងគឺចូលឈាមទៀតចូលសមាធិឈាមហើយទី8នេះគឺបានសមាធិដោយឆាប់ហើយដល់ទៅទី9មានមុខមាត់ស្រស់បោះគណាល្អណាស់អានិសង្ឃរបស់មេត្តាណាមានមុខមាត់ស្រស់បោះអានឹងវាទៅតាមសភាពនៃមេត្តាចិត្តហ្នឹងហើយដល់ទៅទី10មិនវង្វេងនៅពេលចិត្តស្លាប់ហ្នឹងឯងមិនវង្វេងពេលចិត្តស្លាប់ហ្នឹងគឺចិត្តហ្នឹងជាសមាធិមានចិត្តស្ងប់ប្រងប់នឹងនោមិនវង្វេងពីគុណពុទ្ធគុណពធัวគុណប្រសង់ទៅទេហើយដល់ទៅទី11អស់ត្រឹមទី11បើមិនតាន់បានសម្រេច
អ្នកផលដល់ព្រះអរហន្តទេហ្នឹងក៏ឈានមេត្តាឈានហ្នឹងនាំឲ្យបដិសន្ធិក្នុងព្រហ្មលោកចូលទៅកាន់ព្រហ្មលោកនឹងបើមិនតាន់បានសម្រាប់ព្រះអរហន្តបរិនិព្វានទេអញ្ចឹងគឺថាប្រក្តីនៃការអប់រំចម្រើនសតិប្បដ្ឋានទាំងសម្រាប់មេត្តាចិត្តនេះណាគឺជាមេត្តាចិត្តរបស់បុគ្គលដែលចម្រើនសតិប្បដ្ឋាននឹងបានជាមានអានិសង្សទី11ហ្នឹងថាបើមិនតាន់បានសម្រាប់ព្រះអរហន្តទេហ្នឹងពាក្យហ្នឹងក្នុងន័យដែលថាពុទ្ធបរិស័ទអ្នកអប់រំចម្រើនសតិប្បដ្ឋាននឹងឯងដែលមានមេត្តាចិត្តជាប្រក្តីអញ្ចឹងទៅបានសម្រាប់ឈានចូលទៅកាន់ព្រហ្មលោកបើមិនដល់អបនាទេត្រឹមឧបចារៈសមាធិក៏បដិសន្ធិក្នុងទេវលោកជាន់លើទៅនិមានរតីបរនិមិតបសវតីចិត្តគ្នានឹងឋានព្រំទៅនឹងឯងអានិសង្សរបស់មេត្តាចិត្តពុទ្ធបរិស័ទបងប្អូនកូនចៅមានឱកាសចម្រើនពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិក៏បានចម្រើនមេត្តាចិត្តជាប្រក្តីសូមឲ្យគ្រប់អង្គគ្រប់គ្នាបានសេចក្តីសុខចឹងទៅក៏បានចម្រើនមរណសតិក៏បាននឹកឃើញដល់សេចក្តីស្លាប់សិតតែឋិតនៅក្នុងកណ្ដាប់ដៃរបស់យើងទេតើទាំងប្រក្តីមើលមើលរៀនអប់រំចិត្តឲ្យឋិតនៅក្នុងប្រកម្មឋានមានសភាពជាសុខដល់ទៅពេលចិត្តនឹងបានទទួលសម្ផស្សសេចក្តីសុខខ្សែនចឹងទៅនឹងឯងចឹងគឺសភាពនៃចិត្តនឹងឯងបានគ្រាកចេញអំពីកាមសុខកូនណាគ្រាកចេញចឹងណាបិទកង្ហារតិចសិនបានទេទៅហ្នឹងហ្នឹងឯងទីចុះណាហើយមិនអីទេកង្បាត់ណាមួយបែរក្រោយទៅក៏បានទៀតហ្នឹងហើយហ្នឹងហើយមកតាមផ្លូវបាញ់មិញក៏បានធូរស្បើយហើយដាសាយហ្នឹងហ្នឹងហើយស្រួលវិញហើយមិនអីទេព្រោះបានឆ្នាំឆ្នាំជំនួយណាហ្នឹងហើយអញ្ចឹងក៏មិនអីទេប្រឹងប្រែងចឹងទៅក៏ចេះតែប្រឹកទៅបានហើយគ្រាន់តែថាវាសាហោសបោមកក៏ជូតញឹកញាប់ហើយសូមខមាទោសគុណចាស់ញាតិញោមគ្រប់ទីកន្លែងផងដោយអកប្បកិរិយាហ្នឹងឯងញើសជូតច្មោះជូតអីចឹងក៏ណាដើម្បីបានបន្តសេចក្តីនៃពធទៅទៀតណាឲ្យបានណាសំរុំឱកាសពេលវេលាល្ងាចចឹងហើយញាតិញោមនៅក្នុងហ្នឹងឮច្បាស់ទេទៅណាហ្នឹងហើយខ្ញុំប្រុសឯងមើលដាក់ហ្នឹងឯងឲ្យធុងបាសហ្នឹងឲ្យឮស្រួលក៏ណាចឹងអានិសង្សរាប់បំបញ្ញមិញទៅបាន11ហើយណាត្រឹមត្រូវល្អណាស់តាមលំដាប់លំដោយអត់ច្រឡំទេគេថារាប់ដងទៀតទី1ដេកលក់ជាសុខទី2ភ្ញាក់ឡើងក៏ជាសុខទី3យល់សពល្អមិនយល់សពអាក្រក់ទី4មនុស្សស្រឡាញ់ទី5អមនុស្សស្រឡាញ់ទី6ទេវតាថែរក្សា
ទី7មិនត្រូវដោយភ្លើងឆេះឆ្នាំពឹសនិងសត្រាវុធទេទី8នាំឲ្យបានសមាធិយ៉ាងឆាប់ទី9មានមុខស្រស់បោះទី10មិនវង្វេងនៅពេលចិត្តស្លាប់ហើយទី11បើមិនតាន់បានសម្រាប់ព្រះរហັດបរិនិព្វានទេចូលទៅកាន់ព្រហ្មលោកដោយអំណាចនៃអបនាឈានមេត្តាចិត្តនឹងឬក៏ឧបចារៈសមាធិអីក៏បដិសន្ធិក្នុងទេវលោកជាន់លើលើចិត្តគ្នានឹងឋានព្រហ្មនឹងនិយាយអំពីទេវលោកព្រហ្មលោកអីអីទាំងអស់នេះគឺយើងនិយាយអំពីផលវិបាករបស់បុណ្យគណាដែលសំគូជាកម្មបច្ច័យអញ្ចឹងទៅយើងមិនទៅត្រេកអរតែខ្លួនយើងមានអីបានអីទៅនោះទេនឹងឯងតែទោះជាថាត្រេកអររីករាយទៅក៏ជាតួលោភៈដែលកើតឡើងនឹងឯងនឹងឯងនិយាយពីតួលោភៈដែលកើតឡើងគឺមិនមែនថាយើងចេះតែចាប់ប្រកាន់ទៅលោភៈរបស់យើងលោភៈរបស់អ្នកនេះលោភៈរបស់អ្នកនោះអីទេចឹងលោភៈគឺលោភៈកាលណាបើមានប្រកដីអប់រំចម្រើនសតិប្បដ្ឋានមិនចាប់ប្រកាន់លោភៈជាទូខ្លួននឹងចឹងទៀតណាមិនមែនឲ្យតែលោភៈឲ្យសិតតែលោភៈរបស់យើងសិតតែលោភៈរបស់អ្នកនេះអ្នកនោះអីអីចឹងទៅទេព្រោះលោភៈហ្នឹងតាល់តែអនាគាមិមៈណោះបានលះបានកាមឆន្ទៈព្យាបាទៈហ្នឹងគឺលះដោយអនាគាមិមៈគាត់ណាហើយដល់ទៅលោភៈដែលជាភវរាគៈអានឹងត្រូវលះដោយអរហត្តមៈឯណោះអានឹងដែលយើងនិយាយពីលោភៈកុំចេះតែសង្កត់សង្កិននៅនេះនៅនោះមានលោភៈអីអីអញ្ចឹងតែរឿងលោភៈវាមានទាំងអស់គ្នាអញ្ចឹងនឹងឯងក៏ប៉ុន្តែការអប់រំចម្រើនតបឋានដឹងតែលោភៈដែលកើតឡើងនឹងឯងវាជានាមធម៌មួយបែបនឹងឯងវាស្រាច់ត្រង់ដែលថាសតិរលឹកដឹងទៅហាមខាត់ទិដ្ឋិគឺវាអត់មានទិដ្ឋិទៅចាប់ប្រកាន់លោភៈជាខ្លួនយើងទេវាចែកដោយឡែករូបជាធាតុមិនដឹងទិដ្ឋិវាអត់បានចាប់ប្រកាន់រូបធ្វើជាទូខ្លួនហើយវាអាស្រ័យនឹងវត្ថុរូបវាមានវិញ្ញាណកើតឡើងហើយលោភៈវិញ្ញាណហ្នឹងក៏វាមានលោភៈចេតសិកនឹងឯងតែកើតជាមួយប្រកាសឡើងជានាមធម៌មានជាបរោះស្ត្រីកុហកបបិចិត្តអីនឹងគឺសតិប្បដ្ឋានបដិបត្តិដែលបានដឹងនៅលោភៈនឹងឯងតាមសេចក្តីពិតនឹងឯងហើយលះបង់នៅការមិនដឹងលះបង់សកាយតិថិដែលប្រកាន់រូបធัวនេមធัวជាសត្វជាបុគ្គលជាទូខ្លួននឹងគឺតិថិនឹងមិនកើតឡើងទេដោយសារសតិថ្នាក់សតិប្បដ្ឋាននឹងកើតឡើងចាប់យករូបធัวនេមធัวនឹងមកជាអារម្មណ៍ចឹងទៅតិថិវាអត់មានអីជាអារម្មណបច្ច័យវាអត់អាចកើតឡើងទេព្រោះចិត្តក្តីចេតសិកក្តីដែលកើតឡើងតលតែមានអារម្មណបច្ច័យហើយដល់ទៅអារម្មណ៍នឹងវាជាទីតាំងនៃសតិទៅហើយទៅជាសតិប្បដ្ឋានទៅហើយដល់អញ្ចឹងទិដ្ឋិតណ្ហាមាននេះអត់មានអារម្មណ៍ជាបច្ច័យឲ្យកើតឡើងទេតែប្រធានវិបស្សនានឹងគឺដណ្ដើមអារម្មណ៍អំពីលោភៈទុស្សៈមោហៈដណ្ដើមអារម្មណ៍ពីតណ្ហាទិដ្ឋិមាននេះ
មករលឹកមកសិក្សាឲ្យឃើញតាមសេចក្តីពិតហើយកំចាត់បង់នៅអវិជ្ជាដែលមិនដឹងរូបធម៌នាមធម៌ហើយប្រកាន់ថាជាទូខ្លួនហ្នឹងត្រូវលះបង់កំចាត់បង់បានដោយសតិនិងបញ្ញាហ្នឹងនឹងឯងចឹងការអប់រំចម្រើនទេពធានវិបស្សនាបានដឹងអំពីការកើតឡើងនៃអភិសង្ខារគឺកម្មទាំងនឹងឯងសកម្មភាពដែលត្រូវការប្រាថ្នាអីហើយធ្វើដើម្បីឲ្យបាននឹងនឹងឯងតណ្ហាដែលនាំឲ្យធ្វើកម្មនឹងឯងពុទ្ធបរិស័ទយើងអប់រំចម្រើនទេពធានវិបស្សនាបានឃើញការកើតឡើងនៃកម្មច្បាស់ដោយបញ្ញាតាកទួងទៅនឹងអវិជ្ជាតណ្ហាបាទានអវិជ្ជានឹងមិនដឹងនាមរូបដល់ទៅអត់ដឹងចឹងទៅក៏ភ័យខ្លាចតក់ស្លុតទៅសកម្មភាពដើម្បីហួងហែងនាមរូបនឹងក៏កើតឡើងនេះគឺជាការកើតឡើងនៃកម្មដែលបងប្អូនកូនចៅគឺមានការបែងចែកទៅតាមចំណេះដឹងនឹងអ្នកខ្លះក៏មិនបានយល់ដឹងអំពីរឿងកម្មនៃជីវិតនឹងដែលបែងចែកសត្វឲ្យថោកទាបឬក៏ឲ្យប្រណិតឧត្តមទៅយ៉ាងណាក៏មិនបានជ្រាបដឹងអំពីកម្មនឹងឯងជាអ្នកបែងចែកសត្វលោកទៅនោះទេហើយក៏មិនបានយល់ដឹងអំពីការអស់ទៅនៃកម្មនឹងឯងទេមិនបានដឹងអំពីការអស់ទៅនៃកម្មគឺអត់បានដឹងអំពីការអស់ទៅនៃវដ្តសង្សារទេអត់បានដឹងពីការអស់ទៅនៃសេចក្តីទុក្ខនឹងយ៉ាងណាទេពីព្រោះមិនបានដឹងអំពីកម្មដែលប្រព្រឹត្តទៅដែលជាកម្មវដ្តដាក់នាំឲ្យមានផលវិបាកប្រព្រឹត្តទៅជាវិបាកកវដ្តដាក់នឹងតែកាលណាមិនឃើញកម្មវដ្តដាក់នាំឲ្យមានវិបាកហើយក៏អត់បានដឹងពីការកើតឡើងនៃកម្មព្រោះអាស្រ័យលោភៈទុស្សៈមោហៈនឹងគឺមិនបានដឹងពីវត្តដាក់ទេអញ្ចឹងអត់ដឹងពីទុកអត់ដឹងពីសមុទ្ទយៈទេតលតែអប់រំបញ្ញាកើតឡើងទៅបានឃើញការដែលប្រកាន់ក្នុងនាមរូបនេះព្រោះអវិជ្ជាអវិជ្ជានឹងយើងនិយាយជាភាសាបាលីបើយើងនិយាយជាខ្មែរមកគឺបានន័យថាវាអត់ដឹងនាមរូបនឹងតាមសេចក្តីពិតអត់ស្គាល់ខ្លួនឯងនឹងណាជានាមរូបនឹងអាការដែលអត់ដឹងអត់ស្គាល់នឹងគឺបល័យហៅអវិជ្ជានឹងឯងដល់អញ្ចឹងទៅវាត្រូវហួងហែងហើយត្រូវការប្រាថ្នាដើម្បីឲ្យបានរស់ត្រូវការប្រាថ្នាដើម្បីឲ្យបានសុខត្រូវការប្រាថ្នាដើម្បីឲ្យបានប្រសើរក្រាន់បើអានឹងឯងដើម្បីឲ្យសម្រេចទៅតាមសេចក្តីប្រាថ្នាសកម្មភាពត្រូវកើតឡើងហើយគឺតួចេតនាកម្មដែលជាបញ្ញាពិសង្ខាអបញ្ញាពិសង្ខាអនេញជាពិសង្ខានឹងវាកើតមានព្រោះអវិជ្ជាជាបច្ច័យអវិជ្ជានឹងគឺស្អីអវិជ្ជាវាមោហៈចេតសិកនឹងលក្ខណៈនៅត្រង់ដែលវាអត់ដឹងនាមរូបនឹងតាមពិតនឹងឯងទៅនាមរូបតាមពិតរូបអាស្រ័យនាមនាមអាស្រ័យរូបគឺជាធម្មជាតិដែលមិនចាំបាច់ត្រូវការប្រាថ្នាអីទាំងអស់ជាធម្មជាតិដែលមិនគួរភ័យខ្លាចតក់ស្លុតពីព្រោះមុននឹងកើតអត់មាននាមអាស្រ័យរូបរូបអាស្រ័យនាមក៏កើតឡើងអញ្ចឹងតើនាមរូបចាំបាច់ភ័យអីចាំបាច់ត្រូវការអីនាមរូបមានលក្ខណៈមិនគួរដល់ការហួងហែងនាមរូបជាផលរបស់បច្ច័យអញ្ចឹងនាមរូបនោះប្រាប់មកអញ្ចឹងទេដល់បុគ្គលដែលអប់រំចម្រើនបញ្ញាវាប្រាប់មកថាមិនបាច់អួងហែងខ្ញុំទេ
ពួកខ្ញុំនឹងមុននឹងកើតវាអត់មានប៉ុន្តែវាមានហេតុឲ្យកើតមកខ្ញុំក៏អត់ចាំបាច់ទៀមទាអីពីក្នុងលោកនេះដែរដោយពន្លឺភ្លើងនេះយ៉ាងបើពន្លត់ភ្លើងទៅបិទកងតាក់ទៅពន្លឺនឹងវានៅតែភ្លឺអានឹងបានពន្លឺនឹងវាមានខ្លួនឯងប៉ុន្តែពន្លឺនឹងវាអាស្រ័យអកិសនីវាស្រ័យដែលគេធ្វើមានពូលភ្លើងនឹងអញ្ចឹងទៅបានវាមានពន្លឺនឹងអញ្ចឹងពន្លឺនឹងវាអត់មានខ្លួនឯងជាពន្លឺទេវាត្រូវអាស្រ័យនឹងអំពូលភ្លើងអាស្រ័យអកិសនីដូចពន្លឺព្រះអាទិត្យអញ្ចឹងវាអាស្រ័យដួងព្រះអាទិត្យបានវាមានពន្លឺនឹងប្រសិនបើពន្លឺនឹងវាមានខ្លួនឯងសម្រាប់បំភ្លឺគេបំភ្លឺឯងមិនចាំបាច់អាស្រ័យព្រះអាទិត្យទេវាភ្លឺខ្លួនឯងស្រាប់ស្រាប់ចឹងទៅក៏ប៉ុន្តែវាអត់មានទេក្នុងពិភពលោកនឹងវាអត់មានស្អីដែលកើតឡើងដោយមិនអាស្រ័យបច្ច័យអ្វីដែលមិនមែនជាផលរបស់បច្ច័យនឹងវាអត់មានទេអានឹងដែលជាសង្ខារធัวណាសង្ខារធัวគឺអ្វីអ្វីទាំងអស់នឹងកើតមានក៏ព្រោះអាស្រ័យបច្ច័យតតែងនឹងឯងនឹងឯងអ្វីដែលកើតពីបច្ច័យវាអត់ដែលមានខ្លួនឯងទេវាគ្រាន់តែជាផលរបស់បច្ច័យតែប៉ុណ្ណោះហើយបើអ្វីនឹងវាជាផលរបស់បច្ច័យអញ្ចឹងដោយរូបអាស្រ័យនាមនាមអាស្រ័យរូបកើតឡើងវាអត់មានខ្លួនឯងចាំបាច់ត្រូវការអីទេអានឹងឯងដែលបញ្ញាត្រូវឃើញកាលណាបើបញ្ញាឃើញអញ្ចឹងដឹងអញ្ចឹងបានមកស្គាល់ទូអវិជ្ជាហើយអវិជ្ជានឹងយ៉ាងម៉េចអវិជ្ជាគឺអត់ដឹងអញ្ចឹងអត់ដឹងថានាមរូបអាស្រ័យបច្ច័យកើតឡើងអញ្ចឹងអត់ដឹងថានាមរូបមិនគួរហួងហែងអត់ដឹងថានាមរូបនឹងឯងមិនចាំបាច់ហួងហែងអត់បានដឹងថានាមរូបនឹងអត់ចាំបាច់ត្រូវការអីអាអត់ដឹងនឹងឯងគឺអវិជ្ជាហើយក៏វាជាបច្ច័យឲ្យចាប់យកមកធ្វើជាទូខ្លួនដោយអំណាចទិដ្ឋបាទានដោយអំណាចទិដ្ឋបាទានអញ្ចឹងទៅនឹងឯងវាមានឧបាទានផ្នែកខាងទិដ្ឋិវាមានកាមឧបាទានជាបឋមប្រធាននឹងទៅទៀតដែលព្រះអង្គសម្ដែងកាមឧបាទានទិដ្ឋបាទានអត្តវេតឧបាទានសីលពតឧបាទានឧបាទាននឹងកើតមានហ្នឹងឯងដោយអំណាចនៃតណ្ហាដែលត្រូវការទៅប្រកាន់មមក៏កើតឡើងសកម្មភាពក្នុងការប្រកាន់ក្នុងការហួងហែងនឹងឯងដែលបញ្ញាឃើញថាជាការកើតឡើងនៃកម្មឃើញការកើតឡើងនៃកម្មគឺសកម្មភាពក្នុងការហួងហែងក្នុងការប្រកាន់នឹងណាឧបាទានបច្ចយាភវោនឹងគឺកម្មភពនឹងកើតមានព្រោះឧបាទាននឹងឯងចឹងអញ្ចឹងឧបាទានក៏ព្រោះតែតណ្ហាតណ្ហាព្រោះអវិជ្ជាជាមូលពិតមែនតែថាតណ្ហាមានវេទនាជាបច្ច័យជាដើមអញ្ចឹងប៉ុន្តែឫសគល់គឺមានអវិជ្ជានឹងឯងបើដូចជាព្រះខ័យណាស្របព្រះអង្គអត់មានអវិជ្ជាអញ្ចឹងតណ្ហាក៏អត់មានពិតមែនតែមានវេទនាសោយអារម្មណ៍តែតណ្ហាអត់កើតឡើងអញ្ចឹងសកម្មភាពជាអភិសង្ខារដែលកើតមានព្រោះឧបាទានព្រោះតណ្ហានឹងក៏អត់មានព្រះខ័យណាស្របមិនតតែងបញ្ញាវិសង្ខារពិសង្ខារគឺមហាកុសលនិងរូបាវចរៈកុសលព្រះខ័យណាស្របមិនតតែងអបញ្ញាពិសង្ខារអភិសង្ខារគឺបាបអកុសលព្រះខ័យណាស្របមិនតតែងអនិច្ចាពិសង្ខារគឺជាអរូបាវចរៈកុសលមិនបានជាព្រះខ័យណាស្របមិនតតែងមិនមែនព្រះអង្គមិនធ្វើអីទេតែចេតនាដែលប្រព្រឹត្តទៅនឹងគឺជាចេតនាអព្យាក្រឹត
ប្រៀបបីដូចជាផ្កាច្បាផ្កាម្លិះអីដែលវាអត់មានផ្លែអញ្ចឹងចេតនាហ្នឹងគឺមិននាំឲ្យមានផលវិបាកទេគ្រាន់តែចេតនាប្រព្រឹត្តទៅក្នុងចិត្តគ្រប់ដួងតែងតែមានចេតនាប៉ុន្តែចេតនាប្រកីណាស្របអត់មានជាអភិសង្ខារមកអំពីអីមកអំពីវាអត់ចាំបាច់ត្រូវការប្រាថ្នាអីអត់មានហួងឯងអីព្រោះមានវិជាបានដឹងនាមរូបនឹងឯងតាមទីក្តីពិតបានដឹងទុកដឹងសមុទ្យៈដឹងនិរោធដឹងមគ្គនឹងដូច្នេះនៅក្នុងការដែលខ្ញុំបកណារតនារៀបរាប់អំពីការកើតឡើងនៃកម្មចឹងទៅកម្មនឹងវាចែកទៅជា2ទោះជាអភិសង្ខារនោះវាមានបញ្ញាពិសង្ខារអបញ្ញាពិសង្ខារអនិច្ចាពិសង្ខារក៏ដោយក៏ប៉ុន្តែអនិច្ចាពិសង្ខារនឹងរាប់មកជាមួយគ្នានឹងបញ្ញាពិសង្ខារទៅជាកុសលលោកយៈនឹងទៅហើយចំណែកអបញ្ញាពិសង្ខារគឺជាបាបអកុសលចឹងទៅហើយការកើតឡើងនៃកម្មនឹងឯងវាបែងចែកសត្វលោកនឹងឯងឲ្យប៉និតឲ្យថោកទាបទៅតាមសភាពនៃកម្មជាបច្ច័យតើតែបញ្ញាឃើញការកើតឡើងនៃកម្មអញ្ចឹងចឹងបានដឹងអំពីកម្មនឹងឯងដែលជាបច្ច័យឲ្យបដិសន្ធិវាយើងឆ្ងល់ថាបដិសន្ធិហ្នឹងវាកើតមកពីណាអ្នកណាជាអ្នកសាងអ្នកណាជាអ្នកបង្កើតហើយបើអ្នកណាអ្នកសាងអ្នកបង្កើតមិនក៏មិនកើតអ្នកនឹងទៅគេចាំបាច់មកកើតសត្វលោកដតីទៅអីវាអត់មានហេតុផលនឹងឯងហើយក៏មិនអាចកើតពីមេដាបៃដាដែរក្រំនៃសន្និមត់មេដាបៃដាបង្កើតតែប៉ុណ្្នឹងទេក៏ប៉ុន្តែវិញ្ញាណនេះដែលប្រព្រឹត្តទៅជាបច្ច័យនៃនាមរូបនេះវិញ្ញាណហ្នឹងគឺតកតួងនឹងអភិសង្ខារនឹងឯងជាកម្មបច្ច័យឲ្យមានវិបាកកបរិសន្ធិរួចទៅបានវាមាននាមរូបកើតឡើងអាស្រ័យក្នុងគួរនៃមេត្តានឹងបើវិញ្ញាណនឹងរលត់ទៅគឺថានាមរូបក៏មិនអាចគ្រប់អាយតនៈអីប្រសូតមកបានដែរបដិសន្ធិទៅនៅក្នុងគួរនៃមេត្តា4 5ខែទៅវិញ្ញាណរលត់គឺថាមិនអាចនឹងបានជីវិតជីវ៉ារស់នៅអីប្រសូតចាក់ផ្ទៃនៃមេត្តាទេសូមបីតែប្រសូតមកហើយបើវិញ្ញាណនឹងឯងប្រាស់ទៅរលត់ទៅក៏ត្រូវស្ដោកស្ដឹងទៅជាសាកសពនឹងបានព្រះអង្គសម្ដែងថានាមរូបកើតមានព្រោះវិញ្ញាណជាបច្ច័យនឹងឯងទេជីវិតរស់នៅរាល់ថ្ងៃហ្នឹងគឺអាស្រ័យវិញ្ញាណហ្នឹងជាបច្ច័យនៃនាមរូបតាំងតែពីគណៈបដិសន្ធិមកហើយវិញ្ញាណដែលបដិសន្ធិហ្នឹងវាអាស្រ័យកម្មជាបច្ច័យបងប្អូនកូនចៅតើមានសទ្ធាក្នុងកម្មសកតាសទ្ធាបាននៅសទ្ធាដែលយល់ទៅចំពោះអភិសង្ខាគឺកម្មនឹងឯងដែលជាបច្ច័យឲ្យបដិសន្ធិនោះអញ្ចឹងវាតកតួងទៅនឹងអភិសង្ខាហ្នឹងជាពូជអីណែបែងចែកទៅជាពូជហើយពូជនៃសក្តិទុកគឺឲ្យទុកគេតែឲ្យទុកគេវាមានពូជទុកហើយហើយបើឲ្យសក់គេវាមានពូជសក់ហើយព្រោះតួចេតនាហ្នឹងណាដូចយើងឲ្យទៀនអញ្ចឹងអ្នកឲ្យទៀនគឺដោយចេតនាឲ្យចេតនាហ្នឹងជាតួអ្នកមានណាបានឲ្យទៅបានទៀតដូចកូនប្រុសស្រីថ្វាយវង្គមមេត្តាបិតាអាហ្នឹងជូនអីគាត់ជូនភាពពងខ្ពស់ដល់មេត្តាបិតាហើយមិនបានជូនថាមកពីមាននៅណាគឺតួចេតនាជាពូជខ្ពងខ្ពស់
ដល់ទៅយើងយល់ឃើញច្បាស់អញ្ចឹងទៅបានយើងទៀងផ្ទាត់នឹងពុទ្ធរិកាព្រះអង្គសំដែងអបច្ចាយណៈនាំឲ្យបានដល់នៅសុគតិភពបើជាយត់កើតមកក្នុងមនុស្សក៏ត្រូវតែកើតក្នុងតកូលពងពួរកណាហ្នឹងមកពីអីមកអំពីតួចេតនាហ្នឹងជូនភាពពងពួរដល់មាតាបិតាសំពះថ្វាយបង្គំមាតាបិតាសំពះថ្វាយបង្គំបរតនត្រៃនឹងឯងពុទ្ធពធព្រះសង្ឃនឹងគឺថ្វាយបូជាប្រគេននៅភាពពងខ្ពស់នឹងអានឹងគឺមកពីចេតនានឹងជាពូចពងខ្ពស់ចេតនានឹងវាមានជ្រុះពីសន្តាននៃចិត្តនឹងទៅណាទេចេតនាវាជាចេតសិកវាកើតជាមួយនឹងចិត្តនឹងហើយចេតនាដែលកើតឡើងនឹងក្នុងជីវ័នដល់ទៅកើតក្នុងជីវ័នវាទៅជាពូចអញ្ចឹងយើងត្រូវយល់នៅក្នុងការដែលឲ្យទៀតនឹងឲ្យអីគឺចេតនានឹងជាពូជនឹងឯងគាត់ណាឲ្យចៃវអានឹងក៏ជាពូជនៃពួរសម្បល់ទៅសំដែងជារឿងកម្មផលត្រេកអក្តីមិនត្រេកអក្តីអានឹងវាជារឿងដីឡែកប៉ុន្តែដែលយើងត្រូវពោលពីរឿងកម្មផលអានឹងវាជាច្បាប់របស់កម្មកាលណាបើចេតនានឹងឲ្យចៃវរៈទៀនដាំពូជពួរសម្បល់វត្ថតោវណ្ណតោហោតេព្រះពុទ្ធអង្គទ្រង់ត្រាស់ដឹងព្រះអង្គសំដែងអញ្ចឹងនឹងឯងហើយឲ្យអីឲ្យបិណ្ឌបាតបិណ្ឌបាតហ្នឹងវាជាពូជនៃពួរសម្បល់ផងវាជាពូជនៃការដែលមានជីវិតបានរស់នឹងឯងមានសុខភាពមានកម្លាំងអញ្ចឹងបិណ្ឌបាតបច្ច័យហ្នឹងគឺបានដីថាជាការដែលប្រគេននៅជីវិតប្រគេននៅពួរសម្បល់មុខមាត់ស្រស់បោះដល់ព្រះភិក្ខុសង្ឃប្រគេនជីវិតរស់នៅហើយរក្សាសិលបរិបត្តិធម៌វិន័យរក្សាពុទ្ធសាសនាហ្នឹងគឺចេតនាហ្នឹងបានប្រគេនអញ្ចឹងហើយចេតនាហ្នឹងតែប្រគេនអីថ្វាយអីជូនអីឲ្យអីគឺជាពូជហ្នឹងឯងអាហ្នឹងឲ្យបងប្អូនកូនចៅយល់ឲ្យច្បាស់អញ្ចឹងហ្នឹងជាតួកម្មដែលកើតមានព្រោះអវិជ្ជាតណ្ហាបាទៀននឹងជាបច្ច័យច្រើនសូម្បីតែកុសលកម្មក៏ត្រូវអវិជ្ជាតណ្ហាបាទៀននេះឯងជាឧបនិស្សយបច្ច័យនាំឲ្យមានកុសលកម្មនឹងកើតឡើងអញ្ចឹងយើងពិនិត្យមើលមើលយើងឲ្យអីឲ្យសេនាសនៈអានឹងគឺថាវាមានពូជសេនាសនៈនឹងឲ្យជាមានឆ្នាំកែរោគអីជាដើមមិនបៀតបៀនសត្វអាហ្នឹងវាមានចេតនាជាពូជាចេតនាហ្នឹងវាមានជ្រុះពីចិត្តរបស់យើងអីឲ្យតែបងប្អូនកូនចៅយល់ថាចេតនាហ្នឹងតែឲ្យអីគឺពូជហ្នឹងឯងអ្នកដែលឲ្យទានសត្វតអ្នកមានទាំងអស់គណាតោះតែមានហើយបានឲ្យឃើញទេអបច្ចាយណៈគឺថ្វាយប្រគេនជូនភេទពងខ្ពស់ដាំពូជពងខ្ពស់ហើយចុះបើដូចជាព្រះនាងបណ្ណាថេរីឧបនិស្ស័យសម្រាប់ព្រះរហ័តប៉ុន្តែគេថាបនរៀបចំឲ្យកើតមកជាមនុស្សមែនប៉ុន្តែក្នុងបនហ្នឹងវាខ្វះបនតកូលពងខ្ពស់ហ្នឹងណាបនដែលនាំឲ្យកើតតកូលពងខ្ពស់ហ្នឹងវាអត់មានមកអំពីវាខ្វះការគោរពព្រះបជាកពុទ្ធមិនមែនត្រឹមតែមិនគោរពទេគឺមានការប្រមាថមើលងាយអីអីចឹងទៅទៀតទៅនឹងឯង
កើតទៅជាតកូលអាប់អោនទៅសូមទានទៅហើយដូចជាបណ្ណាធេរីនឹងដែលជាអ្នកបំរើលោកសិទ្ធិអនាតបិណ្ឌិកនឹងមកអំពីសិក្សារៀនសូត្រជាពហុសូត្រចេះដឹងច្រើនតាំងទេពីប្រពុតវិបាសីប្រពុតសិក្ខីប្រពុតវេសភូប្រពុតកកសន្ធោប្រពុតកោណាគមនោប្រពុតកសបោគឺដល់ទៅពេលសិក្សារៀនសូត្រចេះដឹងច្រើនទៅទៅជាមើងងាយភិក្ខុណីអ្នកមានសិលផងគ្នាដល់ទៅមើងងាយខ្វះការគោរពអាងចេះអាងដឹកអញ្ចឹងទៅខ្វះអបជាយណៈនឹងឯងដល់អញ្ចឹងទៅកម្មនឹងវាជាឧបនិស្សយបច្ច័យអញ្ចឹងទៅឲ្យបុណ្យឯណានេះមួយជាជាអ្នកកម្មឲ្យបដិសន្ធិប៉ុន្តែបុណ្យនឹងវាខ្វះពូជតកូលពងខ្ពស់នឹងក្រំតែបានកើតមកជាមនុស្សប៉ុន្តែកើតនៅក្នុងផ្ទៃមេដាអ្នកបំរើគេឲ្យស្រេចបំរើលោកសិទ្ធិអណាតបិណ្ឌិកអញ្ចឹងប៉ុន្តែឧបនិស្ស័យនៃបញ្ញាក្រោយមកបានអរតនីព្រះអង្គឲ្យគង់ចាំព្រះវសានៅសាវត្ថីលោកសិទ្ធិលើកឲ្យជាអ្នកជាដល់អញ្ចឹងទៅសុំលោកសិទ្ធិមកបួសបានសម្រេចព្រះអរហន្តទៅនឹងឯងចឹងដូច្នេះគឺនៅក្នុងការដែលយើងសិក្សាឲ្យយល់នេះគ្រាន់តែលើកឧទាហរណ៍ថាមិនបានជាកើតនៅក្នុងតកូលអ្នកបំរើគេថាមកអំពីខ្វះពូជតកូលពងខ្ពស់នឹងឯងខ្វះអបជាយណៈខ្វះការគោរពនឹងហើយបើប្រមាថមើលងាយព្រះបច្ចេកពុទ្ធអីអីចឹងទៅទៀតធ្លាក់នរៈរួចពីនរៈមកដូចជាសពពុទ្ធៈកតថៈចឹងទៅប្រមាថមើលងាយថាបរោះឃ្លួងទៅដប់ជ័យវសខីសខូចឹងឯងកើតឃ្លួងហើយអានឹងឯងគឺថាជាការសន្តឋានជាការស្មានពោលវាយប្រហារទៅវាដូចបាតធូលីដល់ល្អិតបញ្ច្រាស់ខ្យល់អញ្ចឹងវាមកខ្លួនឯងឃ្លួងខ្លួនឯងហើយក្រលែមលាមដើរសុំទានទៅប៉ុន្តែឧបនិស្ស័យនៃបុណ្យមិនបាត់ទេស្ដាប់ពធัวព្រះអង្គនៅនាវត្តវេលវ័នក៏បានសម្រេចគណៈបានសម្រេចជាព្រះសោតាបានទៅនឹងឯងអានឹងគឺថាការដែលបងប្អូនកូនចៅត្រូវឲ្យយល់អំពីតួកម្មនឹងទាំងពីព្រោះមានពុទ្ធបរិស័ទយើងច្រើននៅស្ទាក់ស្ទើរនៅក្នុងរឿងកម្មនឹងឯងទាំងមិនដឹងជាថាកម្មនឹងឲ្យមានផលវិបាកមែនឬមិនមែនអីនឹងយ៉ាងណានឹងឯងវាមានការសង្ស័យទៅនៅក្នុងសេចក្តីនឹងម្ល៉េះហើយវាអត់បានរូតរះទេកូនណាអត់បានរូតរះអត់បានពញិបញ្ញាប់អីឲ្យតន់ពេលវេលាក្នុងការសន្សំពូជល្អល្អនៅក្នុងជីវិតទេមកពីវាអត់ច្បាស់លាស់វានៅស្ទាក់ស្ទើរវាមិនដឹងជាថាបន់មែនឬមិនមែនបន់នឹងឲ្យផលយ៉ាម៉េចអីវាមិនដឹងដឹងជាថាសុបាយរីករាយក្នុងបច្ចុប្បន្ននឹងតែម្ដងទៅមើលងាយខ្លួនឯងមិនតន់ជាអ្នកចេះស្ដាប់ធัวមិនតន់ជាអ្នករសាសិលអីអីចឹងទៅវាកើតទៅជាការតោះតើយបង្ងើយកន្តើយនឹងឯងមកអំពីមិនបានយល់ច្បាស់អំពីរឿងកម្មនិងផលវិបាករបស់កម្មនឹងចឹងបានយើងត្រូវស្ដាប់ត្រូវសិក្សាឆ្ងល់អីសាកសួរឲ្យច្បាស់តើកម្មជាបច្ច័យយ៉ាងម៉េចក្នុងជីវិតរបស់យើងនឹងអានឹងឯងដល់តែពេលយើង
សិក្សាទៅអប់រំចម្រើនទេពឋានវិបស្សនាទៅទៀតបានយើងឃើញការកើតឡើងនៃកម្មនឹងឯងហើយមិនមែនត្រឹមតែដឹងពីការកើតឡើងនៃកម្មប្រព្រឹត្តទៅជាវត្តបាក់ទេដឹងពីការអស់ទៅនៃកម្មទៀតផងដឹងពីការអស់ទៅនៃកម្មគឺដឹងពីសន្តិបត្តិគឺព្រះនិព្វានទេមានញាណក្នុងសន្តិបត្តិរហូតដល់ទៅមានព្រះនិព្វានជាអារម្មណ៍នឹងដោយសារឃើញពីការកើតឡើងនៃកម្មហើយនឹងដឹងពីការអស់ទៅនៃកម្មនោះមើលដូចជាព្រះផត្តយៈកាលៈកោធេយបុត្រនៅក្រុងកបិលផោះចូលកាន់ភ្នួសសម្រាប់វិជ្ជា3ក្នុងវសាទី1របស់លោកនឹងត្រូវជាវសាទី2របស់ព្រះធម្មានភិយនៅនាវត្តវេលវ័នគឺលោកជាប់ឯតតគៈខាងតកូលពួងខ្ពស់តកូលពួងខ្ពស់មុននឹងដល់ជាតិចុងក្រោយនឹងលោកជាយត់ពីទេវលោកមកកើតនៅក្នុងតកូលខ្សាត់រហូតរាប់រយជាតិមិនត្រឹមតែកើតនៅក្នុងតកូលពួងខ្ពស់ទេសម្រាប់ព្រះអរហន្តទៀតផងដោយសារលោកបានកសាងរបស់4មុខ1គឺបល្ល័ង្គព្រះ2ក្រេធម្មាសនៈ3ផ្លិតបក់ពីលើក្រេធម្មាសនៈហើយនឹង4សេនាសនៈសង្ឃនេះបល្ល័ង្គព្រះនោះគឺតម្កល់តម្កើងព្រះពុទ្ធក្រេធម្មាសនៈនឹងតម្កល់តម្កើងពធជាមួយនឹងផ្លិតបក់ផ្លិតទៅទៀងខ្សែបក់ពីលើនឹងហើយសេនាសនៈទំនប់បំរុងគ្រប់គ្រងពិខុសង្ឃធ្វើឲ្យពពុទ្ធក៏ខ្ពង់ខ្ពស់ពធัวក៏ខ្ពង់ខ្ពស់ប្រសង្ឃក៏ខ្ពង់ខ្ពស់កាលណាបើយើងតម្កល់តម្កើងបរតនៈត្រៃអញ្ចឹងចេតនានឹងឯងគឺបានដូចថាជាពូចខ្ពង់ខ្ពស់នឹងឯងអញ្ចឹងគឺព្រះផត្តយៈបានបំពេញនៅរបស់4មុខហ្នឹងគឺសត្វតែតម្កល់តម្កើងបរតនៈត្រៃតាំងតែពី140000ផែនដីមកម្លេះក្នុងសាសនាព្រះសម្មាសម្ពុទ្ធបតមុត្តរៈកណា140000ផែនដីហើយក្នុងរយៈពេល140000ផែនដីហ្នឹងគឺលោកមិនដែលស្គាល់អបាយភូមិទេមានតែសុគតិភពហើយនឹងកំណើតមនុស្សហើយកើតនៅក្នុងកំណើតមនុស្សកើតនៅក្នុងកំណើតពងពួរទៅទេវតាក៏ពងពួរដោយសារអីដោយសារវាមានពូជពងពួរហ្នឹងតួចេតនាហ្នឹងនេះឯងដែលជាវត្តដាក់ប្រព្រឹត្តទៅហ្នឹងវាទៅតាមកម្មនឹងជាវត្តដាក់ទេណាប៉ុន្តែយើងយល់ពីវត្តដាក់ហ្នឹងវាអត់មានអ្នកណាទៀមទាបានវាអត់អ្នកណាបង្កប់បញ្ជាបានដល់យើងស្ដាប់យល់ទៅវាឃើញធัวទាំងឡាយនឹងឯងជាអនត្តាអាស្រ័យបច្ច័យកើតឡើងគឺមានកម្មជាបច្ច័យជាដើមបង្កប់បញ្ជាឲ្យយ៉ាងនេះបង្កប់បញ្ជាឲ្យយ៉ាងនោះមិនបានទៀមទាយ៉ាងនេះទៀមទាយ៉ាងនោះអត់បានក្នុងលោកនេះអត់មានអ្នកណាចិត្តចង់បានអីបាននឹងទេបង្កប់បញ្ជាមិនបានឡើយអញ្ចឹងបានយើងឃើញសច្ចធម៌នៅក្នុងលោកនឹងឯងយ៉ាងណាយ៉ាងនឹងពីព្រោះមានហេតុត្រឹមត្រូវអត់មានអ្វីមួយដែលសម្រាប់ឲ្យយើងបន្ទុះទាស់កើតទុកមិនសុខចិត្តទេកាលណាបើយើងចូលទៅដល់បរមត្ថជាសច្ចធម៌នឹងឯងហើយនឹងឲ្យមានអ្វីមួយសម្រាប់យើងចាប់យកជារបស់យើងក៏អត់មានដែរព្រោះអ្វីនោះអាស្រ័យបច្ច័យកើតឡើងវាស្ថិតនៅក្នុងអនិច្ចំសង្កតំបដិច្ចសមុប្បន្នំខយៈធម្មំវិយៈធម្មំ
វិរិយកថាមាំងនិរោធធម្មន្តិអវ័យដែលកើតពីបច្ច័យគឺមិនទៀងមានបច្ច័យតតែងសង្កតੰបដិច្ចសមុបន្នੰកើតឡើងព្រោះបច្ច័យខយៈធម្មាំងមានការអស់ទៅវិយៈធម្មាំងមានការសូន្យទៅជាធម្មតាវិរិយកថាមាំងមានការប្រត់ប្រាស់ទៅនិរោធធម្មាំងមានការរលត់ទៅអ្វីដែលកើតពីបច្ច័យมันអាចចាប់យកជាខ្លួនយើងជារបស់យើងបានទេរូបកាយចាស់ជារាក្រមគ្រាទៅមាននៅជាខ្លួនយើងអីជំងឺរោគគាសពគ្រប់ឈឺថ្លើមឈឺកពះឈឺពោះវៀនឈឺឆ្អឹងឈឺបេះដូងមានចាប់យកដើម្បីថាឲ្យនៅតែជាអីហើយនឹងបែកធ្លាយទៅនឹងគឺអ្វីដែលកើតពីហេតុវាប្រព្រឹត្តទៅមានជារៀបជាធិមរណៈជាម្ចាស់មានអនិច្ចំទុក្ខំអនត្តាជាម្ចាស់ទើបបង្កប់វិញ្ជាមិនបានហួងហែងមិនបានអានេះគឺបញ្ញាដែលបានស្ដាប់ពធថាអ្វីប្រព្រឹត្តទៅតាមកម្មអញ្ចឹងណាឃើញការកើតឡើងនៃកម្មពីអវិជ្ជាតណ្ហាបាទានអត់មានអ្នកណាជាអ្នកធ្វើកម្មទេកម្មជាបច្ច័យឲ្យមានវិបាករបស់កម្មកើតឡើងហើយរលត់ទៅកើតតទៅទៀតអត់មានសត្វបកុលណាទទួលវិបាករបស់កម្មទេក្រំតែពោលដោយវោហាទេអ្នកទទួលផលវិបាករបស់កម្មហ្នឹងគឺពោលជាវោហាថាជាអ្នកដតីឬក៏ខ្លួនយើងអង្គនេះអង្គនោះអ្នកនេះនោះពុទ្ធអង្គអញ្ចឹងទៅអង្គមានអកុសលវិបាករឿងអីរឿងអីក្នុងកម្ពីពុទ្ធាបទាននឹងអានឹងគឺសន្មតដើម្បីឲ្យយើងស្ដាប់បានថាជាអង្គណាជាបុគ្គលណាតែអត់មានទិដ្ឋិចូលទៅប្រកាន់អីថាជាមនុស្សសត្វបុគ្គលទេវតាទេពីព្រោះទិដ្ឋិវាអត់កើតឡើងមកពីបានលះបង់នៅទិដ្ឋិនឹងអស់ហើយបញ្ញាឃើញច្បាស់អំពីកម្មហើយនឹងផលវិបាករបស់កម្មប្រព្រឹត្តទៅជាវត្តដាក់ការអស់ទៅនៃវត្តដាក់នឹងឯងគឺជាវិវត្តដាក់បានដល់ព្រះនិព្វានអានឹងគឺថាជាទុក្ខហើយនឹងការរលត់ទុក្ខទុក្ខនឹងយើងនិយាយជាអង្គនេះអង្គនោះបុគ្គលនេះបុគ្គលនោះក៏ប៉ុន្តែទុក្ខអរិយសច្ចៈជាឧបាទានខន្ធសង្ខិតតេនៈបញ្ចុប្បាទានៈខន្ធាទុក្ខាអាស្រ័យតណ្ហាដែលនាំឲ្យមានសេចក្តីទុក្ខសោកទាំងក្នុងបច្ចុប្បន្ននាំឲ្យសាងនៅកម្មគឺអភិសង្ខារកើតឡើងពីតណ្ហានឹងការកំណត់ដឹងនៅមโนសញ្ចេតនាហាគឺអភិសង្ខារបានដល់កម្មនឹងក៏ជាការកំណត់ដឹងនៅតណ្ហា3ពីព្រោះដែលដឹងការកើតឡើងនៃកម្មមកអំពីបានឃើញថាកម្មនឹងអាស្រ័យតណ្ហាជាបច្ច័យបើមិនឃើញការកើតឡើងនៃកម្មព្រោះតណ្ហាទេអត់ឈ្មោះថាកំណត់ដឹងនៅមโนសញ្ចេតនាហាទេឃើញមโนសញ្ចេតនាហានឹងជាតួកម្មដែលនាំឲ្យមានបដិសន្ធិដូចជាការធ្លាក់ចុះក្នុងរណ្ដៅល្ងើកភ្លើងអានឹងបដិសន្ធិជាតិហ្នឹងព្រោះកម្មជាបច្ច័យហ្នឹងឃើញការកើតឡើងនៃកម្មនឹងឯងព្រោះមានតណ្ហាបានឈ្មោះថាកំណត់ដឹងនៅមโนសញ្ចេតនាហាដោយបរិញ្ញា3មានការដែលបានដឹងពីតណ្ហាព្រោះអាស្រ័យបច្ច័យដឹងពីតណ្ហាដែលអស់ទៅសូន្យទៅនឹងឯងអត់មានមនុស្សសត្វបកុលណាដែលជាអ្នកប្រាថ្នាទេព្រោះតណ្ហាជាបរមត្ថធម៌វាជាសេចក្តីប្រាថ្នាជាសភាវៈដែលមានពិតពិតក៏ប៉ុន្តែអត់មានជាមនុស្សជាសត្វជាទេវតាអីទេទួនាមធម៌ដោយឡែកចឹងទៅសតិរលឹកបានរឿយរឿយជាប្រកដីចឹង
អញ្ចឹងគឺក្នុងការដែលពុទ្ធបរិស័ទយើងបានស្ដាប់រឿយរឿយវឹកខាត់អប់រំឃើញការកើតឡើងនៃកម្មហ្នឹងឯងហើយនៅក្នុងកម្មហ្នឹងឯងដែលជាពូជនៃភព3នរកប្រែតិរិឆានអសុរកាយក៏នៅក្នុងតួកម្មហ្នឹងឯងទាំងតួកម្មហ្នឹងពេលដែលដុតរោលអ្នករតីឲ្យຕົកឲ្យលំបាកហ្នឹងតួចេតនាហ្នឹងព្រះអង្គទ្រង់សម្ដែងថាចរន្តពេលាទុមេធាអមតេនេវអត្តនាបុគ្គលពេលល្ងងក្លៅមានការប្រព្រឹត្តទៅដើម្បីធ្វើនៅអំពើបាបបុគ្គលនោះឯងគឺជាសត្រូវនឹងខ្លួនឯងនឹងឯងទីព្រមបាបកម្មដែលកើតឡើងហ្នឹងវាជាបច្ច័យបន្តទៅដោយអកុសលវិបាកបដិសន្ធិមានណាប្រកែកអីបានព្រោះមុននឹងបដិសន្ធិវាអត់តន់មានការកើតឡើងទេតលកម្មជាបច្ច័យបានបដិសន្ធិនឹងកើតឡើងអកុសលកម្មនាំឲ្យមានអកុសលវិបាកមโนវិញ្ញាណធាតុជាតួបដិសន្ធិនឹងឯងដូច្នេះគឺជាដំណើររបស់កម្មកម្មនិយាមអត់មានរឿងដែលយើងមកសន្និដ្ឋានមកដោយថាប្រកាសឡើងអត់មាននរកអត់មានប្រេតអត់មានទេរឆានអត់មានអសុរកាយអីអីហ្នឹងដោយសារតែភ្នែកយើងមើលមិនឃើញវាអត់មានរឿងដែលថាយើងចេះតែមកនឹកគិតអីខ្លួនយើងចឹងទេចឹងត្រូវអប់រំបញ្ញាឲ្យឃើញប្រភពនៃភពជាតិកំណើតទាំងអស់ហ្នឹងឯងវានៅលើកម្មជាបច្ច័យចឹងដែលនាំឲ្យមានអបាយភូមិដែលនាំឲ្យមានកំណើតបដិសន្ធិជាមនុស្សបដិសន្ធិជាកំណើតផ្សេងផ្សេងជាទេវតារូបព្រំអរូបព្រំអីអីទាំងអស់ហ្នឹងវានៅលើកម្មជាបច្ច័យដែលឲ្យមានវិបាកបដិសន្ធិហ្នឹងគណាវាតាកតួងទៅនឹងកម្មជាបច្ច័យហ្នឹងណាដូច្នេះគឺពុទ្ធបរិស័ទយើងតល់តែអប់រំចម្រើនបញ្ញាទាំងហ្នឹងឯងអញ្ចឹងគឺប៉ុណ្ណឹងចុះកូនណាចិត្ត1ម៉ោងដែរហើយហ្នឹងឯងក៏សម្រាប់ឲ្យពុទ្ធបរិស័ទយើងបានពិចារណាតទៅចុះដើម្បីនឹងបានយល់ដឹងឲ្យបានច្បាស់លាស់កុំឲ្យយឺតយ៉ាវក្នុងការបំពេញនៅបុណ្យកុសលសេចក្តីល្អកាលណាបើយើងបំពេញសេចក្តីល្អយឺតយ៉ាវចិត្តរមែងត្រេកអរទៅក្នុងអំពើបាបទៅប៉ុណ្ណឹងទេទាំងនាំយកទុកកង្វល់នាំយកសត្រូវនាំយកមេរោគមកដាក់ខ្លួននាំឲ្យមានសភាពនៃធัวថោកទាបដែលហៅថាហីណាធម្មមាហ្នឹងតែប៉ុណ្ណឹងទៅនឹងថាសบายរីករាយមានអីបានអីក៏ទេវាក្រំតែវេទនាសោយអារម្មណ៍មកពេលមកគ្រាតែប៉ុណ្ណឹងយើងសប្បាយរីករាយថាយើងបានអីជាទីពឹងអីដោយបរមត្ថវាអត់មានខ្លួនយើងទេវាមានតែវត្តដាក់ដែលកម្មជាបច្ច័យឲ្យវត្តដាក់នឹងប្រព្រឹត្តទៅជាមួយគ្នានឹងតណ្ហាអបាទានដែលចេះតែប្រកាន់ថាជាតួខ្លួននឹងនាំឲ្យមានទុក្ខកង្វល់តាមផ្លូវចិត្តម្ល៉េះហើយវាមានទុក្ខដោយអបាទានខណ្ឌផងវាមានសេចក្តីទុក្ខតាមផ្លូវចិត្តផងវាតែប៉ុណ្ណឹងទេដែលប្រព្រឹត្តទៅជាវត្តដាក់នោះអញ្ចឹងបងប្អូនកូនចៅទាំងអស់ក
ក៏បីនឹងបានពិចារណានៅក្នុងជីវិតដែលយើងមិនអាចបង្កប់បញ្ជាអីបានមិនអាចទៀមទាអីបានទេប៉ុន្តែវាប្រព្រឹត្តទៅតាមហេតុនៅក្នុងបណ្ដាហេតុទាំងឡាយហ្នឹងវាមានកម្មអហេតុនេះហេតុគឺកម្មនឹងឯងដែលសម្រាប់បែងចែកភពជាតិកំណើតហ្នឹងមិនមែនបញ្ចប់ត្រឹមស្លាប់ទេដរាបណាដែលមិនតន់អស់អវិជ្ជាតណ្ហាបាទានដោយអរហត្តមគ្គទេគឺមិនបញ្ចប់ត្រឹមស្លាប់ឡើយទាំងព្រះមច្ឆរិយៈធัวមានប្រយោជន៍មិនអាចថាស្លាប់ទៅសូន្យអីចឹងទៅទេព្រះមច្ឆរិយៈធัวនឹងឯងដែលធ្វើឲ្យអស់អវិជ្ជាតណ្ហាបាទានព្រះមច្ឆរិយៈធัวគឺសិលសមាធិបញ្ញាហ្នឹងក្នុងសាសនានេះដែលប្រសងអង្គមានឧបនិស្ស័យចូលកាន់ភ្នោះហ្នឹងអប់រំនៅក្នុងសិលសមាធិបញ្ញាហ្នឹងបានសិលសមាធិបញ្ញាហ្នឹងមានតម្លៃដល់ក្រៃលែងអត់មានអ្វីមកជំនួសបានទេក្រៅពីព្រះមច្ឆរិយៈធัวហ្នឹងដែលជាមគ្គព្រះមច្ឆរិយៈហ្នឹងណាអត់មានស្អីមកជំនួសថាឲ្យអស់ភពជាតិកំណើតឲ្យអស់វត្តដាក់ឯងទៅគឺអត់មានទេចឹងបានអរិយមគ្គអង្គ8នេះមានតម្លៃដល់ក្រៃលែងជាធម្មគុណជាលោកតរៈដែលយើងសូត្រថាធម្មង្គសរណង្គិឆាមិនេះគឺទាំងបរិយត្តិធัวទាំងមគ្គ4ផល4ទាំងព្រះនិព្វានធម្មង្គសរណង្គិឆាមិអត់មានអីមកជំនួសទេណាអត់មានស្លាប់ទៅសូន្យអីចឹងទៅព្រះមច្ឆរិយៈធัวបានប្រយោជន៍អីគណាព្រះពុទ្ធអង្គទ្រង់ប្រកាសឲ្យពុទ្ធបរិស័ទនឹងឯងប្រព្រឹត្តព្រះមច្ឆរិយៈធัวកំណត់ដឹងនៅទុកគណាព្រះមច្ឆរិយៈធัวហ្នឹងហើយបើស្លាប់ទៅសូន្យព្រះមច្ឆរិយៈធัวហ្នឹងបានប្រយោជន៍អីទៅគណាហើយព្រះមច្ឆរិយៈធัวហ្នឹងក៏មានប្រយោជន៍ក្នុងការកំចាត់បងនៅសាសតៈទិដ្ឋិទៀតផងមិនមែនជារឿងដែលថាស្លាប់ទៅមានអត្តាតួខ្លួនអីទៅអញ្ចឹងទេបើមានអត្តាតួខ្លួនអញ្ចឹងមគ្គព្រះមច្ឆរិយៈហ្នឹងបានប្រយោជន៍អីទៅមគ្គព្រះមច្ឆរិយៈហ្នឹងកាត់វត្តដាក់អ្មេចបានទៅបើវាមានអត្តាតួខ្លួនតែមានអត្តាតួខ្លួនវាអត់មានការកាត់នៅវត្តដាក់ហ្នឹងទៅកើតទេពីព្រោះវាត្រូវមានពលឹងមានអត្តាមានតួខ្លួនទៅនៅឯណេះទៅនៅឯណោះគឺអត់ស្លាប់ទេក្នុងសភាពដែលជាសាសតៈទិដ្ឋិហ្នឹងគឺសូម្បីនឹកឃើញតែស្លាប់មែនប៉ុន្តែវាឃើញថាខ្លួនឯងហ្នឹងអត់មានស្លាប់ទេគឺខ្លួនហ្នឹងទៅកើតទៀតចឹងតែហ្មងហើយយល់ឃើញមានខ្លួនទៅកើតទៀតហ្នឹងគឺជាសាសតៈទិដ្ឋិអាហ្នឹងវាជាគំនិតដែលយល់ទៅហ្នឹងគំនិតយល់ខុសហ្នឹងដូចខ្លួនឯងអត់ស្លាប់អញ្ចឹងប៉ុន្តែចេះគិតថាស្លាប់ដោយបញ្ញខណ្ឌបែកធ្លាយប៉ុន្តែប្រកាន់មានតួខ្លួននឹងឯងគឺថាស្ទុះទៅអន្តលទៅកើតទៀតកើតនរកតាមអំណាចបាបទៅកើតមនុស្សលោកទេវលោកដោយអំណាចបុណ្យទៅអាហ្នឹងវានៅឃើញមានខ្លួនទៅកើតអញ្ចឹងអាហ្នឹងសាសតៈទិដ្ឋិលះបងសាសតៈទិដ្ឋិបានវាអត់មានឃើញអត្តាតួខ្លួនអីទេឃើញតែផលវិបាករបស់កម្មធ្វើកិច្ចបដិសន្ធិតែប៉ុណ្ណោះបញ្ញខណ្ឌរលត់ទៅអត់មានអ្វីទៅកើតទៀតទេបដិសន្ធិវិញ្ញាណកើតមានព្រោះកម្មជាបច្ច័យព្រោះហេតុដូច្នេះទើបព្រះមច្ឆរិយៈធัวនឹងមានគុណមានតម្លៃមានប្រយោជន៍ដល់ក្រៃលែងពីព្រោះព្រះមច្ឆរិយៈធัวនេះឯងកាត់ដាច់នៅវត្តដាក់ធ្វើ
្វើឲ្យអស់អវិជ្ជាតណ្ហាបាទៀនគឺថាវាអស់ទុកនឹងតែហ្មងអស់វត្តដាក់នឹងអញ្ចឹងវាអត់មែនជារឿងដែលថាស្លាប់ទៅសូន្យឬស្លាប់ទៅកើតទៀតទេគឺកាលណាអវិជ្ជាតណ្ហាបាទៀនកម្មមានវត្តដាក់នៅតែប្រព្រឹត្តទៅអញ្ចឹងហើយបើអស់អវិជ្ជាតណ្ហាបាទៀនវត្តដាក់នឹងក៏អស់ទៅអត់មានរឿងស្លាប់ទៅសូន្យស្លាប់ទៅកើតទៀតទេនឹងឯងទាំងនេះគឺមានតែទុកហើយនឹងការរលត់ទុកនឹងជាសច្ចធម៌ដែលព្រះពុទ្ធអង្គទ្រង់បានប្រកាសសម្ដែងពុទ្ធបរិស័ទយើងអប់រំសតិប្បដ្ឋវិបស្សនានឹងបានឃើញពីទុកហើយនឹងការអស់ទៅនៃទុកអត់មានរឿងខ្លួនយើងយ៉ាងម៉េចស្លាប់ទៅនឹងគឺវាអត់មានសង្ស័យនឹងរឿងខ្លួនយើងយ៉ាងម៉េចទេពីព្រោះដកនៅអត្តានុតិដ្ឋិកំហើញដែលឃើញថាមានសត្វមានបុគ្គលមានតួខ្លួននឹងចេញមកឃើញតែវត្តដាក់ដែលជាផលរបស់បច្ច័យហើយនឹងការអស់បច្ច័យព្រោះអវិជ្ជានឹងត្រូវអស់ណាដោយសារវិជ្ជាកើតឡើងអញ្ចឹងទៅកំចាត់បងអវិជ្ជាទៅតណ្ហាបាទានក៏អត់មានតណ្ហាបាទានអត់មានអភិសង្ខារគឺកម្មក៏អត់នេះឯងជាការអស់ទៅនៃវត្តដាក់ភវៈនិរោធោនិព្វានន្តិការរលត់ទៅនៃកម្មភពនិងឧបបត្តិភពនឹងឯងគឺជាព្រះនិព្វានទុក្ខនិរោធអរិយសច្ចៈប៉ុណ្ណាអញ្ចឹងគឺព្រះមច្ឆរិយធัวគឺអរិយមគ្គនេះមគ្គព្រះមច្ឆរិយនេះអស្ចារ្យណាស់ណាចិនអស្ចារ្យណាស់អត់មានស្អីដែលមកជំនួសបានទេវាមានតែការយល់ខុសតែស្លាប់ទៅសូន្យប៉ុន្តែវាមានសូន្យដោយការយល់ខុសឯណាវានៅអវិជ្ជាតណ្ហាបាទានជាបច្ច័យឲ្យបដិសន្ធិហើយដល់ទៅអំណាចទិដ្ឋិយល់ថាស្លាប់ទៅសូន្យអញ្ចឹងអត់មានគិតរត់ទីពឹងអីទេគិតតែពីរឿងខ្លួនឯងសែបសោយសบายរីករាយប្រព្រឹត្តបាបកម្មពេញបន្ទុកហើយដល់ទៅពេលវាត្រូវមានបដិសន្ធិវាអត់មានហេតុនៃសេចក្តីសុខវាមានតែហេតុនៃសេចក្តីទុក្ខនឹងចឹងបានវាមានជាលទ្ធផលអនោចធម្មទៅដោយសារអីដោយសារអាការយើងយល់ខុសយល់ថាស្លាប់ទៅសូន្យវាត្រូវបញ្ចប់ប៉ុន្តែវាមានដូចគំនិតដែលយើងគិតនឹងឯណាសច្ចៈធម៌កម្មជាបច្ច័យហើយពូជនឹងវាអត់មានពូជនៃសេចក្តីសុខព្រោះយល់ខុសដល់យល់ខុសអត់បានធ្វើទីពឹងនឹងឯងបើសូវសាសតៈទិដ្ឋិវិញយល់ឃើញដោយពុទ្ធបរិស័ទយើងនឹងច្រើនណាស់ដែលនៅជាបឋិជជននឹងយល់ថាស្លាប់ទៅកើតទៀតណ៎អញ្ចឹងបានជាត្រូវខំធ្វើបន់ឲ្យជាទីពឹងនឹងឯងទាំងប៉ុន្តែនៅសម្គាល់ថាជាសត្វជាបុគ្គលស្លាប់ទៅខ្លួននឹងទៅកើតទៀតអញ្ចឹងអានឹងគឺវានៅជាសាសតៈទិដ្ឋិมันតន់បានដឹងអំពីព្រះនិព្វានទេព្រោះវានៅជាប់សម្គាល់ឃើញមានតួខ្លួនអញ្ចឹងมันអាចយល់ដឹងពីព្រះនិព្វានបានទេវានៅសង្ស័យថាតើព្រះនិព្វាននឹងយើងស្លាប់ទៅសូន្យនៅពេលដែលអត់កើតទៀតនឹងឬអស់អវិជ្ជាតណ្ហាបាទានទៅអញ្ចឹងបញ្ញខណ្ឌអត់កើតទៀតនឹងអញ្ចឹងយើងអត់កើតទៀតណាវានៅអត្តានុតិដ្ឋិនឹងណាវានៅឃើញតែខ្លួននឹងសូន្យអត់កើតទៀតនឹងឬក៏មានបលឹងមានតួខ្លួននៅសោយសុខក្នុងព្រះនិព្វាននឹងវានៅជាប់អញ្ចឹងអានឹងមិនអាចដឹងព្រះនិព្វានបានទេព្រះនិព្វានជាវិវត្តដាក់អត់មានតាកតួងនឹងរឿងយើងកើតទៀតឬយើងមិនកើតទៀតទេនៅពេលដែលបញ្ញាកើតឡើងឃើញកិលេសនាំឲ្យកើតកម្មកម្មនាំឲ្យមានវិបាក
អត់មានជារឿងសัตว์បកុលអីធ្វើអីបានអីទេរឿងសัตว์បកុលធ្វើកម្មទទួលវិបាករបស់កម្មក្រនិសន្នមត់មួយខ្សែមួយខ្សែមួយអង្គមួយអង្គម្នាក់ម្នាក់ទេប៉ុន្តែដោយបរមត្ថគេលេះនាំឲ្យកើតកម្មកម្មនាំឲ្យមានវិបាកដល់ទៅពេលអរិយមគ្គកើតឡើងវាលះបង់លោភៈទសៈមោហៈលះអវិជ្ជាតណ្ហាបាទានវាអស់កម្មដល់អស់កម្មវាអស់វិបាកនេះឯងជាទីបំផុតនៃសេចក្តីទុក្ខដែលព្រះពុទ្ធអង្គសម្ដែងថាបរិបណ្ណាយៈបញ្ញាយៈទុក្ខសន្តង្កិរិសតិតេមនាលនាងបណ្ណានាងចូលញ៉ាំងព្រះសិទ្ធំនឹងឲ្យពេញបណ្ណេពរេសិសិទ្ធំមៀងនឹងចាំតោបណ្ណរសោយថាដូចជាប្រចាំពេញបរមីនាងចូលធ្វើសេចក្តីទុកនេះឲ្យអស់ទៅដោយភាពបរិបូរនៃបញ្ញាតែកាលណាបញ្ញាចម្រើនឡើងវាអស់អវិជ្ជាតណ្ហាបាទានក៏អស់កម្មក៏អស់វត្តៈនឹងក៏ត្រូវអស់នេះឯងដែលឈ្មោះថាចូលកម្មអនុបាទាបរិនិព្វានរួចផុតពីសេចក្តីទុកទាំងពួងទាំងសូមអនុមោទនាណាអញ្ចឹងធម្មកថាដែលប្រកាសសម្ដែងសង្កត់ធ្ងន់នៅក្នុងរឿងកម្មដើម្បីឲ្យបងប្អូនកូនចៅបានពិចារណាកុំឲ្យយើងចេះតែមានការយល់ខុសទៅដោយប្រការផ្សេងផ្សេងទាំងហើយកាលណាបើបានជាច្បាស់ទៅដោយបញ្ញាពីរឿងជីវិតប្រព្រឹត្តទៅតាមកម្មចឹងហើយយើងមិនបណ្ដែតបណ្ដោយបណ្ដោះបណ្ដៃអីទៅឲ្យខាតពេលវេលាទេសំអប់រំនៅកម្មដែលជាទីពឹងដើម្បីមានខ្លួនឯងនឹងឯងឆ្លាហែលឆ្លងអន្លង់វត្តសង្សារបានរួចផុតអំពីវត្តដាក់នឹងឯងបានដល់នៅព្រះនិព្វាននឹងដែលរួចអំពីវត្តដាក់រួចពីសេចក្តីទុក្ខទាំងពួងមិនទទួលយកបញ្ញខណ្ឌមកប្រកាន់មិនទទួលយកបញ្ញខណ្ឌនឹងមកហួងហែងចឹងទៅក៏បានអស់រាគៈទុស្សៈមោហៈអត់មានអ្វីតតែងជាតិភពកំណើតទៀតនឹងឯងហើយទុកដាក់ប្រាក់បុជាវធុអទេសនាដោយពុទ្ធបរិស័ទគ្រប់កឋិនទាំងអស់170ដុល្លារមហាបាសិកាឆៃសុន100ដុល្លារបាសិកាលី1និងកូនចៅ10ដុល្លារបាសិកាឡាយសវឿនព្រមទាំងបុត្រលោកកញ្ញាសុកសខានិងលោកយមទាវចាំលៀងព្រមទាំងបុត្រក៏បូជាវត្ថុ100,000ហើយពុទ្ធបរិស័ទចាស់បុណ្យព្រមទាំងបុត្រត្រាបត្រីកូនចៅបូជាវត្ថុ200ដុល្លារពុទ្ធបរិស័ទ180,000ថែមទៀតហើយទុកដាក់នឹងកពិយកាកៈរបស់ព្រះគុណចាស់អង្គបញ្ញាបច្ចុតតោអំប្រុសកូនណានឹងឯងខ្ញុំចាស់បន50ដុល្លារហើយខ្ញុំកណាទុកដាក់100ដុល្លារផងដែរនឹងអំប្រុសបាន150សូមគុណចាស់ប្រើប្រាស់នៅបច្ច័យផ្សេងផ្សេងដើម្បីជាប្រយោជន៍ក្នុងធម្មទានហើយបច្ច័យដែលម្ចាស់បនដាក់មក200ហ្នឹងអញ្ចឹងទុក100ចូលក្នុងបនកឋិនហ្នឹងអញ្ចឹងបាន140,000អានេះបាន58លោកទាវច័ន្ទលៀង100,000ទៀត68ហើយនេះ30ទៀត12វាត្រូវជា80ហើយអានេះ10,000អញ្ចឹងបាន180គណា180 180,000ចូលបុណ្យកឋិនណាគណាសាធុសាធុចឹងហ្នឹងឯងហើយបានទុកដាក់ចៃ4គុណចាស់ដើម្បីគុណចាស់បានប្រើប្រាស់ជាធម្មទានបានបុណ្យកុសលដល់ចាស់កឋិនទានតទៅទៀតដោយចក្តីជ្រះថ្លាការសម្ដែងពធក៏សំគួរនៅពេលវេលាត្រឹមតែប៉ុណ្្នេះឯងអេវ៉ាំង